破，只見到有一點白光，被那叫全部切割。失去的我得到什麼？被遺下誰又救我？無人的空巷，遺留萬年空檔。曾擁有的激動，突然就如未存在過。填平一切的喜樂，就如石頭無跌宕。忘掉了為何，忘掉了如何，忘掉了是誰粉碎我希望。前路那樣忙，人變那樣狂，誰讓我踏平心中一把怒火？មែនឡានខ្ញុំធ្វើរួចហើយនៅធ្វើរបាំងក្រោយបាញ់ថ្នាំទាំងអស់$4000នាងបានលុយចាំឲ្យខ្ញុំចុះណាយូរទៀតឯណោះតម្រាំតែបើកប្រាក់ខែហេតុអីត្រូវឆ្នោតមែនចេននេះមកពីខាងរដ្ឋបាលឲ្យលេខខ្ញុំនឹងណាគេប្រាប់ថាមានអ្នកចង់ទិញ9137ខ្ញុំទិញមកពីឈុតដែរទៅមិនដល់ប្រហែលម៉ោងផងឡើងទៅដល់40សេនឯណោះប្រភពលុយមកពីចិនដើមទៀតហើយយាយគេឆែកជាមួយនឹង SFC ហើយប្រាប់ថាមានអ្នកចង់ទិញ9137ជាអ្នកនៅក្នុងតំបន់ឈ្មោះថាសៀនឡុកមុនហោលោកនៅខាងក្នុងឬអត់បែកគ្នាតិចណាមានរឿងអីខ្ញុំមានអារម្មណ៍មិនស្រួលពោះទើបបានជាលេបថ្នាំរួចសម្រាប់នៅខាងក្នុងបន្តិចមិនអីពិតមែននេះប៉ែតប្រាប់ថាមិនស្រួលពោះវាជាអាការៈធម្មតាប៉ុណ្ណោះមិនចាំបាច់បារម្ភពេកទេរីផងលោកថកែយប់នេះបែបត្រូវរៀបចំជប់លៀងចេញបន្តិចហើយមកមានអីទៅអ៊ុនឡុកពេលនេះអញជាប្រធានធំនៃក្រុមហ៊ុនចុះអាជ្ញាប័ណ្ណតម្លៃជាង$190លានហើយណាអញគួរតែញញឹមទៅត្រូវប្រហែលថ្ងៃនេះខ្ញុំគេងមិនសូវលក់សោះខ្ញុំក៏ចង់ឲ្យជីវិតល្អៗដល់ប្អូនស្រីខ្ញុំដែរតែថ្នាំញៀនអាចសម្លាប់មនុស្សបានដូចគ្នាខ្ញុំមិនចង់ធ្វើដើម្បីខ្លួនឯងដោយមិនខ្វល់ជីវិតអ្នកដទៃនោះទេខ្ញុំមិនចង់រួមការងារជាមួយពួកលោកឡើយបានន័យថាម៉េចទេគេកំពុងតែងងក់ដូចជាក្មេងនឹងណាចាំបានទេថាយើងធ្លាប់ឲ្យសិភៅទៅឯងមកក្បាលភាពគង់វង្សរបស់ប្រទេសជាតិអ្នកដែលសរសេរគឺ Adam Smith ក្នុងសិភៅនោះមានប្រយោគមួយដែលគេសរសេរបានល្អណាស់យើងនិយាយជាមួយនឹងខ្លួនឯងមិនមែនដើម្បីមនុស្សធម៌ពួកគេនោះឡើយប៉ុន្តែវាជាការស្រឡាញ់ខ្លួនឯងហើយកុំនិយាយជាមួយពួកគេនៅអ្វីដែលពួកយើងត្រូវការឲ្យនិយាយពីប្រយោជន៍ពួកគេមនុស្សយើងមានភាពអាត្មានិយមស្រាប់ហើយពួកយើងនឹងលក់អ្វីដើម្បីបានលុយបើតាមការពិតទៅនោះมันបានខុសលើមនុស្សធម៌អីទេជួញដូរគ្រឿងញៀនប្រៀបដូចជាទំនិញដទៃទៀតអញ្ចឹងដោយគោលចំហគឺមិនធ្វើការបែងចែកថាល្អឬមិនល្អគ្រឿងញៀនក៏ល្អដូចគ្នាស្រាមួយកែវនេះជួញដូរគ្រឿងញៀននិងលក់ស្រាក៏ដូចគ្នាសូមឲ្យតែទីផ្សារត្រូវការទំនិញមួយនេះគង់តែបង្ហាញខ្លួននៅលើទីផ្សារខ្លួនឯងទេរឿងស្រួលដូចបកចេកសោះនឹងយើងធ្វើការឲ្យបេងយើងយល់ពីរឿងលុយច្បាស់ណាស់ពិភពលោកប្រៀបដូចជាសមរភូមិបើសិនជាចង់ឈ្នះត្រូវតែចេះលះបង់តែក្រោយពីការលះបង់នោះនឹងធ្វើឲ្យមានពិភពលោកដ៏ស្រស់ស្អាតហើយពិភពលោកដ៏ស្រស់ស្អាតនេះជារបស់ឯងនោះអីនឹងប្អូនស្រីឯងរួមទាំងវិញរួមការងារយ៉ាងរលូនផឹកតែសិនទៅយើងនិយាយជាមួយមេធាវីចាងរួចហើយលើកនេះហួសាច្បាស់ជាត្រូវប្តឹងចាក់ជាមិនខានទេគេសន្យាថាមិនលក់ពួកយើងទេគេព្រមទទួលយកខ្លួនឯងទាំងអស់
គ្រួសារគេយើងជាអ្នកជួយមើលថែឲ្យចុះចំណាយអាជីវកម្មគេវិញនោះបើយើងប្រាប់ថាបែងចែកអាជីវកម្មគេពួកឯងយល់យ៉ាងណាដែរ ឯងសម្រេចចិត្តចុះយើងតាមបានទាំងអស់មិនហើយលបងហ្វុកធីងសម្រេចទៅ ប៉ុន្តែយប់នេះយើងដេកមិនលក់សោះហើយយើងគិតថាបើសិនបែងចែកអាជីវកម្មគេហេតុអីមិនបកគលឲ្យអ្នកថ្មីមើលការជំនួសវិញទៅយើងតាំងចិត្តប្រគល់គេឲ្យអាហ្វុយពួកឯងថាល្អដែរទេ លបងហ្វុកធីងលបងចាត់ការបែបនេះមិនខ្លាចកូនចៅហួសានទេ អ្នកណាមិនព្រមឲ្យវាមករកយើងភ្លាមមកហើយចុះលោកវិញយល់ព្រមជាមួយគេដែរទេ មិនក៏លបងនិយាយអញ្ចឹងខ្ញុំមានដៃចំទាស់ពីងកាល់ហ៎អាហ្វុយមកនេះលបងហ្វុកធីងគាត់និយាយត្រូវហើយគឺចង់ឲ្យពួកយើងល្អទាំងអស់គ្នាដូច្នេះឯងនៅក្មេងគួរតែចេះស្ដាប់ចាស់ទុំអនាគតនឹងថ្កុំថ្កើងរុងរឿង លបងទាំងអស់គ្នាសូមជួយណែនាំផងចុះ វើចៃហើយចុះឯងវិញនោះ អត់នោះទេលបងហ្វុកធីងហួសានតែសាពេកហើយអាហ្វុយល្អជាងឆ្ងាយណាស់ បើចឹងខ្ញុំទៅហើយ អាហ្វុយពេលនេះឋានៈឯងផ្លាស់ប្ដូរហើយអង្គុយចុះសិនមក មុននេះគេនិយាយយ៉ាងល្អថាឲ្យអ្នកថ្មីមកស្នងតំណែងបន្តការពិតរកអ្នកមកជ្រែកចង់លើកទៅបាក់ជំនួយហួសាសោះអញ្ចឹងធ្វើមិនទៅបង្ខំឲ្យគេបែងចែកយើងមើលតែអាជីវកម្មខ្លួនឯងទៅរឿងនោះស្រេចតែគេចុះមានអីចាំនិយាយគ្នាពេលក្រោយអូខេ មានការអីលោកអធិការយេ យករកកន្លែងស្ងាត់និយាយគ្នាសិនបានទេ คลิปនេះគឺត្រូវបានថតកាលពី2ម៉ោងមុនអ្នកនៅខាង CIB ថតពីខាងក្រៅភោជនីយដ្ឋានតៃលុកវ៉ាំងចឹងហ្វុកធីងណាត់ហើយចៃនិងតាគុយទៅនិយាយគ្នានៅខាងក្នុង ពួកគេប្រហែលជានិយាយគ្នាពីរឿងហួសាត្រូវបានចាប់ខ្លួនហើយ ពួកគេប្រហែលពិភាក្សាគ្នាថាបែងចែកអាជីវកម្មហួសាបែបណាតែខ្ញុំគិតថាជើងហ្វុកធីងថ្ងៃក្រោយលែងទុកចិត្តដៃគូខ្លួនហើយថ្ងៃណាមួយគេមកជាដណ្ដាំតំបន់ហើយចៃនិងតាគុយ រឿងលបងជេរបាត់ខ្លួនមិនបានប្រមាណផងពួកគេស្រាប់តែធ្វើសកម្មភាពទៀត ចុះអធិការយេ ថ្ងៃនេះមិនទាន់ឃើញមកទេគាត់ទៅស៊ើបរឿងមន់ហោះទេដឹង មិនយល់ថាហេតុអីគេគិតថារឿងនេះតាក់ទងជាមួយមន់ហោះដែរគេចង់ស៊ើបឲ្យគេស៊ើបចុះគ្រប់គ្នាខ្លំមើលជើងហ្វុកធីងបន្តចង់ដឹងថាគេចាត់ការអាជីវកម្មហួសាយ៉ាងម៉េច ទទួលបញ្ជាម្ដង និយាយមកពួកគេនិយាយអីនៅតៃឡុងហ្វឹងដែរ ម៉ាដាមទិន្នន័យលើកនេះសំខាន់ណាស់ ដឹងហើយយើងឲ្យថ្លៃឈ្នួលនិយាយមក លបងហ្វុកធីងហៅតាគុយនិងហ្វុយចៃមកថាគួរតែបែងចែកហួសាបែបណាដើមឡើយពួកគេគិតថាបែងចែកជា3ចំណែកតែលបងហ្វុកធីងប្រាប់ថាមិនចែករួចហើយឲ្យអ្នកដតីមើលការខុសត្រូវជំនួសហួសាវិញ អ្នកណា គឺលបងហ្វុយតាគុយនិងហ្វុយចៃមាត់ប្រាប់ថាគ្មានបញ្ហាតែនរណាក៏មើលដឹងថាពួកគេមិនពេញចិត្តខ្លាំង យើងថាគេមកជារកឱកាសទាត់ហើយចៃនិងតាគុយមិនខានទេជួយខ្លំមើលឲ្យយើងផងមានអីប្រាប់យើងភ្លាម កុំបារម្ភអីមានអ្វីខ្ញុំនឹងប្រាប់មិនខានតែនឹងត្រូវចាំទុកណាកុំជំពាក់ថ្លៃបណ្ដាញខ្ញុំហេបងឃើញមិនក៏មកជួបបរិយក្នុងបន្ទប់ទឹកទៅវិញ លបងហ្វុកធីងប្រាប់ថាមិនចង់ឲ្យភ្ញៀវធំក្លិនបារៃព្រោះខ្លាចជាពូ ត្រូវហើយមិនដឹងថាទៅញ៉ាំអីមកពីណាទេខ្ញុំទៅសិនហើយណា ខែនេះហួសាឡើងតឡាការក្រសួងយុទ្ធភ័ពដឹងគេពីបទដឹកជញ្ជូនថ្នាំញៀននិងគ្រប់គ្រងសារធាតុមានគ្រោះថ្នាក់និងថែមពីបទធ្វើបាបរាងកាយសមត្ថកិច្ចបើគេគ្មានសំណាងដូចជាមន់ហោះយើងថាជានេះគេគ្មានឱកាសចេញមកវិញបាននោះទេ ចង់និយាយអីជាមួយយើងឲ្យប្រកាសនេះ ខ
ថ្ងៃនោះនៅលើដំបូលជើងដល់លេងឯងមិនទាន់បានអរគុណជើងទេ ពួកក្បាលឯងមានបញ្ហាហើយកុំធ្វើឲ្យយើងខាតពេលអីណាឬចង់ចាប់យើងទៅវិញរួចប្រាប់ប៉ូលីសដទៃទៀតថាថ្ងៃនោះឯងជាអ្នកដោះលែងយើងនិយាយបែបនេះឯងក៏មានបញ្ហាដូចគ្នា មិនបានប្រាប់ថាចាប់ឯងទេបបួលឯងចេញមកព្រោះចង់រំលឹកពីអតីតកាលប៉ុណ្ណោះមែនហើយឯងចាំជួយចិត្តថៃដែលធ្លាប់ជួញដូរជាមួយគ្នា10ឆ្នាំមុនដែរទេអ្នកដែលលួចទំនិញគេឬក៏ពេលនៅចុងភ្នំជួនឡាងនោះអី និយាយឡប់ស្អីវាជារឿងប្រហែលឆ្នាំមកហើយឯងចង់និយាយយ៉ាងម៉េចក៏បានដែរ បងចៅឯងម្នាក់បានកប់សាកសពចំណុចកប់នៅទីណាជាងចាំច្បាស់ណាស់សំណុំរឿងជនជាតិថៃនៅពេលនេះគេកំពុងតែចង់សារយើងតែតាមរឿងទេអាចស៊ើបបានផ្លិតតែម្ដងហេតុកម្មមួយនោះគឺស្ថិតនៅលើយើងទេយើងកំពុងគិតថាថ្ងៃដែលឯងកប់សពមិនប្រយ័ត្នធ្វើឲ្យជ្រុះផុតតាំងអ្វីមួយជាមិនខានឯងដឹងថានេះគឺជាសម័យវិទ្យាសាស្ត្រជឿនលឿនត្រឹមតែសរសៃសក់មួយស៊ើបបានដឹងថាអ្នកណាគឺជាឃាតករហើយ ហៅធានណាឯងចង់បានអីឲ្យប្រកាសឈប់លេងជាមួយយើងទៀតទៅយើងដឹងថាឯងត្រឡប់ទៅ NB ព្រោះតែចង់ស៊ើបមន់ហោះហើយនឹងហ្វុកធីងឯងខំយើងមិនលេងក៏គ្មានប្រយោជន៍ដែរយើងជួយឯងមិនបានទេ មិត្តរួមការងារយើងបាត់បង់ជីវិតពីរនាក់យើងតាំងចិត្តត្រឡប់មក NB វិញដើម្បីស៊ើបក្តីបើយើងរកការពិតមិនឃើញទេគឺមានតែពាក្យ4មិនចប់មិនហើយ បងមន់ហោះទិញដូរលក់ដំបងច្រើនដល់ថ្នាក់នឹងផងយើងលែងមានពេលច្រើនហើយចាំទុកឲ្យល្អណាស់ប្រាប់លបងជឿថាយកទំនិញដែលល្អបំផុតម្យ៉ាងទៀតខាងហ្វុកធីងកុំឲ្យគេដឹងថាឯងទិញទំនិញច្រើនដល់ថ្នាក់នេះពីក្រោយខ្នងគេខ្ញុំដឹងហើយបងមន់ហោះសូមឲ្យបងរុងរឿងរកស៊ីបានផលចុះបើយើងបានឯងក៏ដូចគ្នាសម្រាប់ថាលុយដែលរកបានយើងនឹងជួយរក្សាទុកឲ្យឯងសិនរងចាំមានសុវត្ថិភាពយើងនឹងយកមកប្រគល់ឲ្យឯងតាមចិត្តបងចុះមែនហើយបងដឹងយ៉ាងម៉េចថាហ្វុកធីងឲ្យខ្ញុំកាន់កាមបុកជំនួយរបស់ហ៊ូសាហ្វុកធីងលែងទុកចិត្តហ៊ូសាធ្វើចៃនឹងអាគុយតទៅទៀតហើយថ្ងៃណាមួយគេច្បាស់ជាដកពួកនោះចេញម្ដងម្នាក់ពេលនេះអ្នកដែលគេទុកចិត្តបំផុតមានតែឯងម្នាក់ប៉ុណ្ណោះបើមិនអាចឲ្យឯងឡើងជំនួសតើឲ្យនរណាទៅទើបបានជាលបងឲ្យខ្ញុំទៅចិត្តណាត់ជាមួយលបងជូមែនទេត្រូវចាំទុកណាកុំចាំតែពឹងអ្នកដទៃពេកជុំវិញខ្លួនមានមនុស្សចាំចាត់ការយើងច្រើនដឹងហើយខ្ញុំទៅធ្វើការសិនហើយអូអ្នកស្រីផឹងមករកខ្ញុំមែនទេសុយីនអាហ្វើយទៅធ្វើការឯងចុះបាទខ្ញុំលីសិនហើយមកអង្គុយសិនមកត្រូវការផឹកអីទេចាំខ្ញុំឆុងតែឲ្យចុះហូសាត្រូវគេចាប់ហើយខ្ញុំខានតែអ្នកបន្ទាប់គឺជាហ្វុកធីងនោះទេចាំរឿងដែលលោកសន្យាជាមួយខ្ញុំទេខានជួបគ្នាយូរហើយសុយីនខានជួបគ្នាយូរហើយលបងមន់ហោះមានរឿងអីឆ្លោះជាមួយហ្វុកធីងហ៎ពួកឯងពីរនាក់មិនដែលមកលេងខ្ញុំតតែសោះហើយមុននេះឆ្មាំគុកស៊ូខ្ញុំថាខ្ញុំត្រូវការជួបអ្នកដែលឈ្មោះស៊ីមសុកយិនដែរទេពេលខ្ញុំបានឮខ្ញុំក៏ភ្ញាក់ផ្អើលតែម្ដងហ្វុកធីងមិនចង់ឲ្យប៉ូលីសគិតថាពួកលបងនៅតាក់ទងគ្នានោះអីតែបានជាមិនឲ្យខ្ញុំមកលេងស្វាមីនាងនិយាយត្រូវគូខ្សែបន្ទាត់ជាមួយខ្ញុំសម្រាប់អាជីវកម្មគេវាជារឿងល្អណាស់អូត្រូវហើយនាងមកលេងខ្ញុំនេះហ្វុកធីងដឹងទេក្រោយពីលបងខ្ញុំមិនដឹងត្រូវតែពិភាក្សាជាមួយអ្នកណានោះទេក្រោយពីលបងត្រូវប៉ូលីសចាប់ហ្វុកធីងសន្យាជាមួយខ្ញុំថាធ្វើមិនបានប្រមាណទៀតឈប់ហើយ
តែច្រើនឆ្នាំមកនេះគេដូចជាភ្លេចរឿងនេះបាត់ទៅមុននេះបន្តិចមានតំណែងមកស្តុកត្រូវបានប៉ូលីសរឹបអូសគេអុកឡុកនៅផ្ទះខ្លាំងណាស់ពេលនេះដូចគេខ្វាយខ្វល់តែពីចំនួនច្រើនជាងមុនលើដើមលោកបងក៏ដឹងដែរថាកូនស្រីខ្ញុំទាំង3ធំឡើងរឿយៗហើយថ្ងៃណាមួយច្បាស់ជាដឹងថាប៉ារបស់ខ្លួនធ្វើអ្វីមិនខានលោកបងប្រាប់ខ្ញុំតិចមកថាខ្ញុំគួរធ្វើយ៉ាងម៉េចទៅស៊ូយិននាងនៅជឿចិត្តខ្ញុំទេបើអញ្ចឹងពេលដែលចេញទៅរកធូហ្វឺឲ្យគេទៅរកប៉ូលីសឈ្មោះឈិនជឺប៉ប្រាប់ឲ្យគេយករបស់ហ្វុកធីងចេញពីស្នងការនោះមកលោកបងគិតចង់ធ្វើអីរឿងផ្សេងនាងបាច់ចង់ដឹងទេចាំដែលខ្ញុំប្រាប់គ្រប់គ្រាន់ហើយប្រាប់អាហ្វឺឲ្យគ្រប់ពាក្យដែលខ្ញុំប្រាប់ទៅបានហើយថាយ៉ាងម៉េចចឹងលេនឲ្យខ្ញុំទៅសម្ភាសនៅអាដាមអេនខូអីពលលោកសាស្ត្រានឹងគ្នាអីខ្ញុំស្មានតែជាមិត្តភក្តិធម្មតាតែគេផ្ដល់ឱកាសឲ្យនាងទៅសម្ភាសធ្វើខ្លួនឯងឲ្យល្អទៅកុំឲ្យខ្ញុំលក់មុខឲ្យសោះហោះមកនេះមកជួយបងរើបន្តិចមើលថាទៅសម្ភាសថ្ងៃស្អែកបងគួរពាក្យបែបម៉េចបងចេញទៅដើរលេងសិនទៅចាំត្រឡប់មកវិញអូបងវិញឈុតបងនេះសាមញ្ញខ្លាំងដល់ហើយហើយយ៉ាឯងនេះជាក្មេងមិននឹងដឹងទេឆាប់មកជួយបងមើលសិនមកនេះកំណៃទីនេះមើលចេញទៅដើរលេងហើយចាំត្រឡប់មកវិញចុះនេះមិនទាន់ចេញទៅទៀតប្រាប់ថាចេញទៅដើរលេងហើយចាំត្រឡប់មកវិញនោះអីចាំខ្ញុំទេឲ្យទៅចុះចេញទៅភ្លាមទៅអ្នកនាងអត់ទៅផងអ្នកនាងតើអ្នកនាងមានអីឲ្យខ្ញុំជួយដែរទេមិនអីនោះទេម៉ាដាមមានរឿងអ្វីដែរទេខ្ញុំអាចទៅស្នងការជាមួយបានណាមិនមែនជារឿងការងារទេខ្ញុំមានរឿងផ្ទាល់ខ្លួនចង់សួរនាងមិនថាអ្វីទេមែនទេខ្ញុំក៏ហៅម៉ាដាមថាយ៉ាងម៉េចដែរទេខ្ញុំអធិការជាន់ខ្ពស់ទិញលួននាងមកពីខាង NB មិត្តភក្តិខ្ញុំលោកអធិការយេប្រហែលធ្លាប់មករកនាងហើយលោកអធិការយេហៅធានមែនទេរឿងដែលនាងចង់សួរខ្ញុំតាក់ទងនឹងលោកអធិការយេមែនទេខ្ញុំចង់ដឹងថានាងនិយាយហៅធានមានទំនាក់ទំនងអីខ្ញុំដឹងថានាងធ្លាប់ទៅរំលូតកូនចង់ដឹងថាក្មេងម្នាក់នោះជាកូនមន់ហួរឬហៅធានចាំបានថាពីមុនហៅធានធ្លាប់ប្រាប់ថាគេមានសង្សារហើយគឺជានាងទេម៉ាដាមរឿងកន្លងហួរមកយូរណាស់ហើយនាងចំណែននេះខ្ញុំជាមួយហៅធានបែកគ្នាយូរហើយតែខ្ញុំចង់ដឹងចម្លើយដដែលបានអ្នកនាងប្រកាន់ណាស់ហើយចុះម៉ាដាមជប់ដល់ថ្នាក់នេះហើយនៅគិតចង់ទៅណារឿងមួយចង់កិច្ចពីបំណងចេះសំណាងហើយដែលខ្ញុំសូមអសយដ្ឋានលោកតុងបើសិនលោករត់ទៅបានឲ្យខ្ញុំទៅទានលុយពីនរណាទៅឡាននាងធ្វើរួចហើយមែនទេតាំងចិត្តមកទាលុយពីខ្ញុំមែនទេកន្លែងធ្វើការនៅម្ដុំនេះជួនអីខ្ញុំមកយកឡានទៅមករកលោកតែម្ដងទេចាំខ្ញុំទៅចុចលុយឲ្យចុះតែក្នុងបញ្ជីខ្ញុំមានតែ7000តែប៉ុណ្ណោះទេថាម៉េច7000ណានិយាយមែនទេឡានខ្ញុំត្រូវលោកបងខូចខាតខាងក្នុងអស់7000បានត្រឹមតែពាក់កណ្ដាលទេណាកុំថាខ្ញុំមិនទុកឱកាសឲ្យលោកថ្ងៃនេះខ្ញុំទិញភាគហ៊ុនមួយបានកម្រៃបន្តិចបន្តួចដែរភាគហ៊ុននោះឈ្មោះថាសឺតៃ Logistics វាត្រូវគេទិញទៅរួចតម្លៃឲ្យថ្លៃជាងមុនខ្ញុំចូលទៅឆែកទិន្នន័យហើយអ្នកដែលទិញហ៊ុននោះចៃដន្យអីឈ្មោះស៊ីអ៊ុនឡុកដូចគ្នាទៀតណាតើជាលោកឬអត់ទេពិតមែនហើយមានលុយជាប់កងតែ7000លោកមិននឹងអាចមានលុយទៅទិញហ៊ុនដល់ទៅ100លានបានទេខ្ញុំជាអ្នកក្រខ្ញុំចុចឲ្យនាង7000សិនចុះនៅសល់ចាំខ្ញុំសងតាមក្រោយខ្ញុំក៏ហត់តែប៉ះតែបន្តិចសោះមិននឹងអាចដល់រាប់ម៉ឺនបានទេមិនបាច់សងអីទេប៉ាយឆ្នាំភ្លើងខ្ញុំទៅបានហើយតោះតែ
នោះអូនឡុងតាយកប្រឡប់ហើយនៅចេះមកបណ្ដាស្រីស្រីម្នាក់នោះមិនមែនជាវិញទេអាជាឆាប់ចតឡានទៅអូនឡុកអំពីវយប់ហើយចង់ទៅណាគេជាមិត្តភក្តិឯងខ្ញុំឈ្មោះលៀនហ៊ូអ៊ីខ្ញុំជាអ្នកកាសែនជួនអីខ្ញុំជាម្ចាស់បំណុលរបស់អូនឡុងមុននេះខ្ញុំមិនប្រយ័ត្នជិះទៅបុកឡានគេក៏មកទាថ្លៃជួសជុលឡានពីខ្ញុំទៅខ្ញុំជាប៉ូលីសគឺជាបាធររបស់គេថ្លៃធ្វើឡាននាងអស់ប្រមាណដែរចាំខ្ញុំជាអ្នកចេញឲ្យចុះមិនជាប្រមាណនោះទេមិនបាច់សងនោះឡើយអូនឡុកប្រាប់ថាបើបាយជាការប៉ះបើតែថ្ងៃនេះប៉ាធរលោកណាខ្ញុំដោះលែងលោកសិនក៏បានដែរថ្ងៃក្រោយចាំប៉ាខ្ញុំចាស់លាសិនហើយលោកប៉ាធរអូនឡុកឯងធ្វើស្អីនឹងមកបណ្ដាលស្រីផ្សេងពីក្រោយខ្នងវិញអំបញ្ញមិញយើងបានឃើញច្បាស់ណាស់ឯងកាន់ដៃគេទៀតផងពួកខ្ញុំទាំងពីរគ្មានអ្វីទាំងអស់យើងដឹងថាស្រីម្នាក់នោះរកលេសចូលក្បែរខ្លួនឯងគួរតែដឹងខ្លួនខ្លះផងមុខមាត់ឯងសម្ហាកដល់ថ្នាក់នេះស្រីប្រកាសជាចោមរួមឯងស្រាប់ហើយណែចាំទៅសុំលេខកុងពីគេមកចាំយើងជាអ្នកវេលុយឲ្យគេចុះទទួលបញ្ជាម៉ាដាមក្មេងដែលខ្ញុំតែរំលត់នៅកាន់នោះគឺជាកូនរបស់ហៅធីនខ្ញុំជាគីណាហៅធានខ្ញុំជាគីណាពេលនេះខ្ញុំនៅខាងពុយហ្វានខ្ញុំចាំលោកនៅបារដែលយើងឧស្សាហ៍ទៅជាមួយគ្នានោះអីខ្ញុំមានរឿងចង់ធ្វើឲ្យលោកប្រកាសចិត្តស្រីដូចគ្នាចិត្តវិញ្ញាណខ្ញុំប្រាប់ថានាងកំពុងកុហកខ្ញុំពេលនោះគឺនាងគិតមែនទេរឿងក្មេងម្នាក់នោះកៅទៀតដែរទេអត់ទេខ្ញុំថាមិត្តភក្តិខ្ញុំមិនមកទេChild waiting for Christmas. The stars in the sky watch as I sigh. Can you see why
they're swaying. They feel the touch of the breeze. They overheard my whispered words. Can you hear what I'm saying? Maybe I am only dreaming. So what if I'm wrong? It can't be that long before you stop and feel what I'm feeling. The stars and trees will always be as I love you, so can you see? អត់ទោះផងលោកហាងយើងបិទហើយ ស្ដាប់បទនេះចប់ខ្ញុំនឹងទៅវិញ Look at the clouds, they're waking, stretch in the warmth of the sun. They watch us and smile and linger a while. Can you see the heart? មិនច្បាស់ចាំខ្ញុំទេអ្នកដែលសន្យាថាបាយនេះផឹកនៅពេលនោះគឺជាយាយហៅទេ Only dreaming. So what if I'm wrong? It can't be that long before you look and feel what I'm feeling. The sun and clouds will always be as I love you, so can you see? ការចាត់ការការផលិតតាមកលយុទ្ធតម្លៃដើមទុនដែលមើលឃើញច្បាស់បំផុតគឺដើមទុននៃការរកតម្លៃប្រៀបធៀបការចំណាយក្នុងការចរចានិងចុះឈ្មោះរៀងរាល់ការព្រមព្រៀងដែលកើតឡើងនៅក្នុងទីផ្សារត្រូវនាំយកមកពិចារណាផងដើម្បីរកឲ្យឃើញផលវិជ្ជមានអ៊ីមែលទាំង3នេះជាភ្ញៀវរបស់យើងទាំងអស់ចាំឲ្យ website ដេញថ្លៃយើងធ្វើរួចនាងអេតពួកគេចូលមកធ្វើជាសមាជិកផងចុះ លោកឲ្យខ្ញុំបើក website ព្រោះតែចង់ជួញដូរតាមអនឡាញទេតែលោកមានទាំងភ្ញៀវមានទាំងទំនិញហេតុអីបានជាមិនទិញដូរដល់ផ្ទាល់ទៅដំឡើងដំណាក់កាលដេញថ្លៃធ្វើអីដែរ គ្រឿងញៀនមិនដូចទំនិញទូទៅទេណាខ្ញុំចង់លក់ផ្លែប៉ោមមួយថ្ងៃសង្គមសម័យនេះទទួលបានទិន្នន័យនីមួយៗយ៉ាងងាយស្រួលធ្វើឲ្យខ្ញុំបានដឹងថាផ្លែប៉ោមមួយផ្លែនេះមានតម្លៃប្រមាណតែគ្រឿងញៀនវិញមិនមែនបែបនោះទេគ្រឿងញៀនខុសច្បាប់គ្រឿងញៀនប្រភេទខុសពីគ្នាទីតាំងក៏ខុសគ្នាដែរតម្លៃវាក៏ប្រែប្រួលទៅតាមតម្រូវការបើខ្ញុំចង់ឲ្យទំនិញពួកយើងលក់បានតម្លៃខ្ពស់បំផុតមានតែដេញថ្លៃប៉ុណ្ណោះ ទោះបី website នោះជាសាធារណៈតែសមាជិកដែលចូល website បានមានតែអ្នកដែលយើងកំណត់ធានាឲ្យតម្លៃខ្ពស់គឺបានទំនិញមួយស្តុកនោះទេយើងប្រើបណ្ដាញ logistics ដឹកជញ្ជូនទំនិញយើងដឹកឲ្យដល់ដៃអ្នកដែលទិញដោយផ្ទាល់តែចំនួនការទិញដូរមកពេលច្រើនខ្លាំងណាស់យើងបង់លុយតាមប្រព័ន្ធអនឡាញបានយ៉ាងម៉េចទៅដឹងថាមេជួញដូរគ្រឿងញៀនកូឡុំបៀលាក់លុយពួកគេរបៀបណាទេ ពួកគេជីករណ្ដៅដីនៅក្នុងព្រៃស្ដុករួចកប់លុយទាំងអស់ទៅក្នុងនោះរលួយបានកាន់តែច្រើនបានន័យថាត្រូវប្រើរណ្ដៅនោះកាន់តែជ្រៅតែការពិតទៅនៅមានវិធីម្យ៉ាងទៀតដែលអាចលាក់លុយនោះបានច្រើនខ្លាំងទៀតផងទីផ្សារភិហ៊ុននេះឆ្លាតពិតមែន អ្នកនាងអូមែនដែរទេចាត្រូវហើយសារ៉ាអាចនឹងចូលមកជួយបន្តិចតែគេបានប្រាប់ខ្ញុំហើយថាឲ្យជួយមើលថៃនេះខ្ញុំឈ្មោះរេម៉ុនសួស្ដីរេម៉ុនហើយខ្ញុំថាវិញក៏បានដែរសួស្ដីវិញ
ខ្ញុំឈ្មោះម៉ាក់ សួស្ដីម៉ាក់អូនលោកមើលអ្វីដែរនេះញញឹមបាត់មិនចិត្តសោះហើយស្នាមញញឹមបែបនេះគួរតែដឹងហើយណាថាយើងមើលថែសង្សារឯងបានល្អណាស់ កុំនិយាយផ្ដេសផ្ដាស់វិញមិនមែនសង្សារខ្ញុំទេ យើងចាប់ផ្ដើមរៀនភាសាដៃតាមអនឡាញហើយថ្ងៃណាមួយយើងគង់ទៅយល់ថាឯងនិយាយអ្វីជាមិនខាន Michael ត្រៀមឯកសាររួចអស់ហើយនៅ មិនចាំបាច់បារម្ភទេឯកសារគឺត្រៀមហើយមែនហើយ Lucy នៅពេលដែលត្រង់មិនចាំបាច់នឹងជាអ្វីនោះទេលោកគ្រាន់តែទៅជួបបុគ្គលិកប៉ុណ្ណោះឬផ្សេងខ្ញុំនឹងសារជាអ្នកចាត់ចែងណា លោកស៊ីសូមអញ្ជើញខាងនេះ លោកស៊ី លោកស៊ីលោកស៊ី ទីនេះមានក្រុមឡានទាំងអស់9ក្នុងមួយក្រុមមាន12គ្រឿងរួមទាំងអស់លើពី100គ្រឿងអ្នកបើករួមទាំងបុគ្គលិកចរាចរណ៍3000 លោកស៊ី សួស្ដីខ្ញុំត្រកូលជឹងជាតំណាងធនាគារក្នុងការវិនិយោគដែលជួយលោកស៊ីចាត់ការរហូតទិញបានជោគជ័យលោកស៊ីចង់ប្រាប់គ្រប់គ្នាថាគាត់មើលឃើញថាឧស្សាហកម្ម Logistics មានការអភិវឌ្ឍយ៉ាងខ្លាំងដែលគាត់ទិញស៊ឺតៃ Logistics នេះត្រឹមតែជាការសម្រេចចិត្តលើមុខចំនួនក្រុមហ៊ុនគ្មានការផ្លាស់ប្ដូរអ្វីទាំងអស់ការងារពួកលោកនៅតែដូចដើមរឿងតែមួយដែលកែប្រែគឺប្រាក់បំណាច់ឆ្នាំនឹងកើនឡើងជាងមុនមួយខែ ខ្ញុំតកោឈឹងជាមេទ្វីតំណាងឲ្យលោកស៊ីដោយសារតែអ្នកកាន់ពាក្យហ៊ុននៅស៊ឺតា Logistics មានការផ្លាស់ប្ដូរហើយខ្ញុំសូមធ្វើកងត្រាថ្មីជាមួយពួកលោករំខានបុគ្គលិកទាំងអស់គ្នាទៅបន្ទប់ប្រជុំចាំខ្ញុំនឹងជើងពីឯកសារចុះកិច្ចសន្យា បាទបោះគ្រប់គ្នាទៅតាមខ្ញុំនៅបន្ទប់ប្រជុំបាទ កុំព្រួយអីណាលោកប្រធានស៊ីរឿងនៅក្នុងក្រុមហ៊ុនទុកឲ្យខ្ញុំនិង Michael ជាអ្នកចាត់ការចុះ ខ្ញុំត្រូវធ្វើអ្វីឲ្យប្រកបទៅ មនហគង់តែប្រាប់ឆាប់នេះទេ ជេគី មានការអី ខ្ញុំចង់ប្រាប់នាងថាជុំមិញខ្ញុំទៅដល់បាននោះតែនៅពេលដែលខ្ញុំទៅដល់នាងចេញបាត់ហើយ ពិតមែនណា ខ្ញុំមិនចូលចិត្តនិយាយរឿងការងារឲ្យគេស្ដាប់នោះទេបើខ្ញុំមិននិយាយឲ្យបានច្បាស់ទេនោះវាមានផលប៉ះពាល់ដល់ការងារពួកយើង ខ្ញុំចេះបែងចែករឿងការងារនិងរឿងផ្ទាល់ខ្លួនប៉ុន្តែខ្ញុំនៅតែចង់ដឹងអធិការយាយគិតថាមានរឿងអីដែលមានផលប៉ះពាល់ដល់ការរួមការងារយើងទេ ផឹងលីនគឺជាស្រីមន់ហួររឿងនេះមានតែខ្ញុំនឹងហ្វុកធីងទេដែលដឹងកាលនោះខ្ញុំចូលក្បែរខ្លួនគេក្នុងនាមជាមិត្តភក្តិតែខ្ញុំមិនអាចបដិសេធអារម្មណ៍របស់គេចំពោះខ្ញុំបាននោះទេថ្ងៃដែលគេយកកូនចេញខ្ញុំក៏នៅក្បែរគេដែរគេគ្រាន់តែចង់ឲ្យមានអ្នកណាម្នាក់នៅកំណត់គេក្មេងនោះមិនមែនជាកូនខ្ញុំទេគឺជាកូនមន់ហួរ អូចុះវាតាក់ទងអីជាមួយខ្ញុំដែរលោកគិតថាខ្ញុំប្រច័ណ្ឌលោកមែនលោកយល់ច្រឡំហើយអធិការយាយ សុំផ្លូវមួយ ទៅគេអាចទៅលោកជាអ្នកណាគេ ពួកយើងនឹងទៅទេវិញណា ពួកលោកថាយើងខ្ញុំទៅណានេះខ្ញុំមិនទៅទេខ្ញុំចង់ទៅរក អាចមិនទេបាទទៅគោលលេខដែរទៅអាចយងអី ប្រកូលលួយ៉ាងនោះអី អញ្ចឹងលួយ៉ាងមែនទេមានបញ្ហាទេត្រឡប់ទៅវិញជាមួយខ្ញុំចាំខ្ញុំទៅឲ្យទីឲ្យនេះចុះថតមានអីមួយទេវិញនេះមិនចាំបាច់តាមមកទេទៅតាមមកចង្រៃមួយចុះមកបាទ ថ្ងៃនេះលោកមិនបានធ្វើគីម៉ូណាឬមួយក៏មិនស្រួលត្រង់ណាដែរ ខ្ញុំមិនអីទេប៉ែតប្រាប់ថាធ្វើការព្យាបាលបានពាក់កណ្ដាលទីហើយ
ទើបត្រូវពិនិត្យរាងកាយខ្ញុំនិងវិភាគការព្យាបាលសេមូលមហារាជក៏មិនបានរៀលដាលដែរចំណែកផ្នែកផ្សេងទៀតក៏ធម្មតាពួកគេប្រាប់ថាថ្នាំមួយនេះដូចជាប្រើបានផលនឹងខ្ញុំលោកមកទទួលការព្យាបាលឲ្យទៀងម៉ោងផងអញ្ចឹងលោកអានសិភៅប្រហែលជាមានប៉ះអ្នកជំងឺមហារីកដែលអាចយកឈ្នះជំងឺមហារីកបានយ៉ាងអភិនិហាហើយត្រូវហើយចុះនាងមកធ្វើអីទីនេះអូព្រឹកមិញនៅម៉ុងកុកមានអ្នកសេពគ្រឿងញៀនកម្រិតស្រាលម្នាក់ត្រូវបានបញ្ជូនមកទីនេះខ្ញុំមកមើលថាមានព័ត៌មានអីអាចសរសេរបានអញ្ចឹងបាច់និយាយទេនាងទៅធ្វើការចុះអូខេខ្ញុំទៅធ្វើការសិនហើយណាអូខេមើលទៅគីមុនដែលលោកប្រាំបរិយានេះមិនបានផលនោះទេសេមហារីករីដាមិនឈប់វិលោកដល់ឆ្អឹងក្នុងបាត់ទៅហើយដែលលោកឈឺក្បាលនិងបាត់បង់ស្មារតីបរិយានេះដោយសារតែសេមហារីកសង្កត់លើប្រស័យប្រសាទចឹងក្នុងអាការៈទាំងនេះខាងឡើងមួយពេលពេលនេះអាចធ្វើអ្វីបានខ្លះទៅខ្ញុំនឹងបញ្ចប់ការធ្វើគីម៉ូឲ្យលោកនិងពិភាក្សាជាមួយនឹងពេទ្យជំនាញផ្នែកមហារីកថាគូវះកាត់ឲ្យលោកដែរទេមិនបាច់ទេខ្ញុំមិនវះកាត់ឡើយពេទ្យឲ្យតែថ្នាំបំបត្តិការឈឺចាប់មកបានហើយបើមិនវះកាត់ទេខ្ញុំខ្លាចទៅលោកនៅម្ដងមួយឆ្នាំជីវិតខ្ញុំសូមសម្រេចចិត្តខ្លួនឯងស្រីឈ្មោះឈីវហ្វុងជីនៅក្នុងមន្ទីរពេទ្យនៅឡើយថ្នាំដែលឯងឲ្យគេសែបឯងលក់ឲ្យគេមែនទេលោកតឹងខ្ញុំប្រាប់លោកច្រើនដងហើយណាស្រីម្នាក់នោះសែបថ្នាំមិនតាក់ទងនឹងខ្ញុំនោះទេលោកទៅសួរគេថាអ្នកណាជាអ្នកលក់ឲ្យគេដែរទៅម៉ាដាមនាងមកដល់ល្មមលោកតឹងព្យាយាមញាត់បាត់ល្មើសជួញដូរថ្នាំញៀនឲ្យខ្ញុំទៀតហើយតែយោឆាំអង្គុយចុះភ្លាមតើឯងមកធ្វើអីឈួតនេះទេមកឲ្យឯងជួយតើមែនទេតើនិយាយនៅក្នុងបន្ទប់ទៅលួចងជាបណ្ដាញឯងគេលក់ព័ត៌មានឲ្យខ្ញុំច្រើនណាស់ដោះលែងគេសិនទៅបណ្ដាញធ្វើខុសច្បាប់ក៏មិនអាចចាប់បានដែរពេលប៉ាបញ្ជូនស្រីម្នាក់នោះទៅពេទ្យគេជាអ្នកប្រាប់ប៉ាដោយផ្ទាល់មាត់ថាឈួតនេះជាអ្នកឲ្យថ្នាំគេនាងគ្មានស្មារតីអាចមិនដឹងថាខ្លួនកំពុងនិយាយអីផងបើប៉ាចង់ចាប់លួយងចាំឲ្យនាងមានស្មារតីសិនរួចសួរចម្លើយចាំចាប់គេទៅនេះឯងបង្រៀនប៉ាឲ្យចេះធ្វើការមែនទេកាលប៉ាធ្វើជាប៉ូលីសឯងមិនទាន់កើតផងខ្ញុំមិនបានបង្រៀនប៉ាឲ្យធ្វើការទេតែគេកំពុងស៊ើបព័ត៌មានឲ្យខ្ញុំប៉ាចាប់គេឃុំបែបនេះគេស៊ើបឲ្យខ្ញុំយ៉ាងម៉េចនេះលួយងវាធ្វើការឲ្យចឹងហ្វុកធីងឯងកំពុងតែស៊ើបពីចឹងហ្វុកធីងរឿងក្តីតាក់ទងនឹងមន់ហមមែនទេណែរឿងក្តីនេះកំពុងស៊ើបអង្កេតមិនអាចលាតត្រដាងបានទេប៉ាចង់ឲ្យខ្ញុំល្មើសច្បាប់ប៉ូលីសហេមិនចង់ឲ្យសួរមិនសួរក៏បានដែរនាំមកឆ្កែឈួតនោះទៅវិញចុះអរគុណប៉ាបងហ្វុកធីងអាចចង់ត្រូវប៉ូលីសចាប់មានស្រីម្នាក់បានចេញអីវ៉ាន់ពីវារួចហើយក្បាច់អាហ្វូយ៉ាយ៉ាងម៉េចហើយរនុកក្នុងវាដំណើរការដល់ណាហើយខ្ញុំកំពុងស៊ើបឯងគិតថាអ្នកណាដែលគួរឲ្យសង្ស័យបំផុតមុនពេលដែលខ្ញុំរកឃើញផតាំងខ្ញុំមិនចង់សន្និដ្ឋានប្រឌិបដាស់ទេល្អណាស់បើសិនជាគ្មានផតាំងក៏មិនគួរមូលបង្កាច់បងប្អូនខ្លួនឯងដែរប៉ុន្តែបើសិនយើងរកឃើញផតាំងវិញនោះឯងគិតថាយើងគួរធ្វើយ៉ាងម៉េចអរគុណម៉ាដាមខ្ញុំទៅហើយតើនិយាយក្នុងឡានទៅមានការអីម៉ាដាមឯងគិតថាឲ្យយើងមកជួយឯងចេញមកហើយក៏ចាប់រឿងហ៎យើងមិនមែនមិត្តភក្តិឯងទេមិនមែនធ្វើឲ្យតែទេឲ្យស្អាតទេណាបានចាំខ្ញុំឆ្លើយនៅពេលនេះក៏បានដែរខ្ញុំដឹងថាលបងហ្វឺយទិញទំនិញមកស្តុកធំជាកូកាអ៊ីនជាង100គីឡូក្រាមគេទៅតែធ្វើចំនួនបន្តពីហួសាមិនទាន់មានចំហស្រាប់តែទិញទំនិញរាប់រយលានណាវាមិនធម្មតាទេទំនិញមកស្តុកនេះលបងហ្វុកធីងមិនដឹងផងត្រង់នោះមានសម្បត្តិមួយឆាប់បើកមើលទៅ
អ្នកដែលជួយលបងហ្វុយនៅពីក្រោយខ្ញុំគង់តែដឹងឆាប់នាងត្រៀមលុយបើខ្ញុំផង កុំព្រួយអីឯងបានលុយមិនខានទេប្រយ័ត្នខ្លួនផង កុំបារម្ភ